reset ផ្លែម៉ាស៊ីនអូតូក្បាល1ផ្លែ12មុននឹងប្រើបានយើងត្រូវការ reset វាបាទអូខេឥឡូវនៅលើម៉ាស៊ីនយើងមានផ្លែលេខ1លេខ2លេខ3លេខ4អត់មានលេខ5លេខ6លេខ7លេខ8លេខ9យើងសិតឲ្យគ្រប់បាទដល់លេខ5សិតរួចយើងមានដល់ផ្លែលេខ6ចុចលេខ6 start off tool ពេលយើងដូរស្លឹកពុំគឺយើងត្រូវការ set ផ្លែសាថ្មីទាំងអស់ដើម្បីយើងកំណត់ផ្លែចុះជាមួយឡូឲ្យវាស៊ីគ្នាអូខេហើយផ្លែលេខ6ATM ទៅដល់ផ្លែលេខ7ម្ដងចុះពីគ្រឹះគឺសត្វហើយផ្លែវាគឺប្រក្រតរួចណានេះរួចលេខ7ហើយទៅលេខ8ម្ដងបើចាក់ស្ដែងប្រើដល់លេខ1លេខ2ហើយនឹងលេខ5ហើយយើងមានផ្លែអីថ្មីអីសេតក៏បានខាងប្រើផ្លែមួយណាក៏បានដល់ត្រូវជាមួយខាងយើងត្រូវជាមួយរូបរាងស្នាដដែលយើងត្រូវការ